សត្វទេមួយក្បាលគេកំពុងអាក្រាបពងរបស់គេណាហើយគេបានស៊ីចំណីរបស់គេអស់ហើយដោយសារតែគេក្រាបពងយូរពេកដោយសារតែពងគេហ្នឹងធំខ្លាំងពេកឥឡូវពងគេចាប់ដើមជិតរងញាស់ចេញមកហើយហើយពងហ្នឹងពេលជិតញាស់ហ្នឹងឡើងលាន់ពេញហ្នឹងតែម្ដងដោយសារពងគេធំខ្លាំងពេកហើយគេញាស់មកឡើងកូនប៉ុណ្ណាហើយធំជាងមេគេទៀតហើយអាមេទៀតនៅខាងក្រៅមានការភ្ញាក់ផ្អើលនោះគ្នារត់មកមើលគេបានសើចចំហដល់មេទាហ្នឹងញាស់កូនមកធំប្លែកចម្លែកខុសពីគេអីចឹងណាហើយឥឡូវនេះគេបានឡើងថ្លឹងគីឡូហើយទម្ងន់គេរហូតដល់500ផោនឯនោះទៅញាស់សោះហ្នឹង ហើយពេលគេស៊ីចំណីម្ដងម្ដងគេរត់ទៅលឿនខ្លាំងមែនទែនម្ដាយគេរុញលើអតេះមានទេទៅដល់គេយកអាចំណីពោតនឹងស៊ីអស់លេងខានអាកូនទាផ្សេងទៀតអត់បានស៊ីទេដោយសារតែគេមានធំគេស៊ីច្រើននោះឥឡូវនេះគេចាប់ដើមមកលេងទឹកជាមួយគេមានណាគេលោតហក់ទៅខាងលើមានទេហោះឡើងលើឡើងកំពុះណានៃខ្លួនរបស់គេធំមកស្រាប់តែពេលគេធ្លាក់មកវិញគេភ័យគេខ្លាំងពេកធ្លាក់មកឡើងបែកទឹកខ្ចាយទឹកក្នុងដងខ្ទៀតចេញអស់លេងបែពេលហ្នឹងមេទាផ្សេងទៀតគេបានបណ្ដេញមេទាហ្នឹងហើយនឹងកូនទាធំចម្លែកហ្នឹងចាក់ចេញពីវងរបស់ពួកគេឥឡូវនេះស្រាប់ពេលគេរៀបចេញទៅគេប្រកាសអាសន្នមានសត្វចចកចូលមកចាប់ពួកគេធ្វើជាចំណីហើយទាកូនគេធំហ្នឹងគេចាប់ដើមសេតគេគេអត់ចង់រត់ទេតែបានកូនរបស់គេអ្នករុញអាតេះនាំម្ដាយគេរត់ស្រាប់តែចចកឲ្យដេញតាមគេគេមកវាយចង់អាកូនទាធំហ្នឹងមានណាចាប់កកូនទាកូនទាចាប់កចចកវិញចាប់បោកចាប់បោកឲ្យចចកឲ្យចង់ដាច់ខ្យល់ងាប់គេអត់ប្រឡែងមែនទាញឡើងរបូតស្បែកចេញពីក្បាលចកទៀតកូនទាធំហ្នឹងគេអត់មានខ្លាចអាសត្វចចកហ្នឹងទេមានណាសត្វចកចង់ខ្លាចកូនទាហ្នឹងវិញក៏តែកូនទាហ្នឹងថាអូគេសบายសบายបានលេងមួយចកចកគេធ្វើល្បិចដើម្បីចង់សម្លាប់កូនទាគេធ្វើឲ្យកូនទាដើរចុះទៅឲ្យបន្ទាប់មកទៀតមានគេទាញឈើធ្លាក់ឲ្យកូនទាធ្លាក់ចូលឆ្នាំងចកគេកំពុងតែដាំទឹកមានណាធ្លាក់ទៅវត្តចំអាឆ្នាំងកំពុងទឹកពុះធ្លាក់ចកត់លើអាចចកហ្នឹងទៀតឥឡូវនេះគេដាក់ផ្លាឲ្យកូនទាហ្នឹងចូលទៅខាងក្នុងមានណាគេលូនក្បាលគេចូលទៅក្នុងអាប្រហោងនោះគេគេភ្ជុងកំភ្លើងអាចចកឲ្យស្រាប់តាកូនទាចាប់ក្នុងកំភ្លើងជាប់បាញ់ទៅមានខ្ទុះទៅមុខឯណាខ្ទុះមកក្រោយវិញកំភ្លើងគេតបមកទីនៅពេលកូនទាដើរខាងក្រោមទៅចកគេបានទម្លាក់ដុំដែកពីលើមកចំក្បាលគេគេសេសើសេសើបែក7 8ចចកគេយកក្បាត់មកភ្ជុងមែនណាភ្ជុងកូនទាហ្នឹងគេអត់ខ្លាចទៀតយកចាក់កូនទាមានឯណាកូនទាចាក់វិញឡើងរបូតកៅអស់លេងអាចចកឃើញបែបហ្នឹងភ័យរត់ចេញតចាប់ពីពេលនេះតទៅសត្វចចកលែងហ៊ានមករំខានភូមិរបស់ពួកគេទៀតហើយពេលនេះគេបានអបអរវរៈរះបុកគេហើយគេលែងបណ្ដេញសត្វទេធំហ្នឹងចេញពីភូមិរបស់គេទៀតហើយ។